ក្រុមហ៊ុនជីសញ្ញាក្បាលក្របីនិងក្រុមហ៊ុនយីតាក់គ្រប់បានសហការជាមួយមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តក្រចេះបានរៀបចំធ្វើទិវាស្រែបង្ហាញលើដីស្រែកសិករស្ដីពីការដំដុះស្រូវឆ្លាតវៃស្របតាមបំរែបំរួលអាកាសធាតុនៅភូមិរកាកណ្ដាលសង្កាត់រកាកណ្ដាលក្រុងក្រចេះខេត្តក្រចេះគោលបំណងនៃទិវាស្រែបង្ហាញនេះផ្ដោតលើការផ្ដល់ចំណេះដឹងនិងបច្ចេកទេសកសិកម្មទំនើមដើម្បីជួយដល់ប្រជាកសិករ និងសម្ដៅបង្កើនការយល់ដឹងអំពីការរៀបចំដីឲ្យមានប្រសិទ្ធភាព បង្កើន pH កាត់បន្ថយជាតិពុលនិងសារធាតុអាស៊ីតក្នុងដីធ្វើឲ្យការលូតលាស់របស់ដំណាំស្រូវកាន់តែល្អប្រសើរឡើង ជាពិសេសជំរុញការប្រើប្រាស់ពូជតិចនិងការប្រើប្រាស់ជីឲ្យត្រឹមត្រូវនិងមានគុណភាព កាត់បន្ថយការចំណាយបង្កើនប្រាក់ចំណូលក្រៅពីនេះក៏មានការពិភាក្សាអំពីបញ្ហាប្រឈមនិងចែករំលែកបទពិសោធន៍កសិកម្មដោយអ្នកជំនាញកសិកម្មមកពីក្រុមហ៊ុនទាំងពីរសូមអរគុណ រុងរឿងបវរព្រោះអង្គស្រូវអនាគតកសិកររុងរឿងបវរព្រោះអង្គស្រូវ អោស្វាយចន្ទីស្រូវល្អព្រោះជាយើងតាំងស្រែត្រូវអោស្វាយចន្ទីស្រូវល្អព្រោះជាយើងតាំងស្រែត្រូវ បង្កើនរដូវទិន្នផលស្រែស្រូវត្រូវគួងកងលោកបង្កើនរដូវទិន្នផលស្រែស្រូវត្រូវគួងកងលោកដីមានជីជាតិជួរងធូទៀតគុណភាពទ្វេដងដីមានជីជាតិជួរងធូទៀតគុណភាពទ្វេដងប្រសិទ្ធភាពផងដំណាំស្រង់បំប្រងតាំងជីក្បាលក្របីប្រសិទ្ធភាពផងដំណាំស្រង់បំប្រងតាំងជីក្បាលក្របីអង្គបាយឆ្ងាយ ជីសញ្ញាក្បាលក្របីមិត្តដ៏ស្មោះរបស់កសិករ។